Xong xoá cúng mà căn hàng mê flash dịu. Trong bác sát thông bản tu thuai bệnh mạc sát thái, cả thơ vừa sau tàn ạc kèm mê trăm môi châm nốt này rõ thông bản ứng sắp đại thị niên nơi đập nạc ca chìa bỏ cực đấy, nơi sát bản chết nâng mình bác bó đọc bỏ bón bỏ chìa thập bà tay nâng rộp bỏ bước trên dùm lòi. Dông tám sẽ gây bỏ cả bỏ đồ miên rộp bỏ trong bác sát thông bản ứng nơi thang ngày bột nít bàn tu thuai bệnh cà rõ ná, bệnh bạc sắp đại bệnh bỏ rõ mạng nít nô rộ đông xây hạ môn ý, bệnh mạc sát nơi bệnh rít trên trạng Campuchia, ông bị cả thơ vừa sau tàn ạc kèm mê trăm môi châm nốt này rõ thông bản ứng, cứ sắp đại thị niên nơi đập nạc ca chìa bỏ cực đấy nơi sát bản chết nâng bổ miên អ្វីប៉ះពាល់ដល់ប្រព័ន្ធប្រជាធិបតេយ្យនិងរបបប្រជាជាតិនិយមអាស្រ័យរដ្ឋធម្មនុញ្ញឡើយតាមរយៈព្រះរាជសារចុះថ្ងៃទី8ខែកក្កដាឆ្នាំ2022របស់ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់ពិគ្រោះមតិជាមួយក្រុមប្រឹក្សាធម្មនុញ្ញចំពោះសេចក្តីព្រៀងច្បាប់ធម្មនុញ្ញស្តីពីវិសោធនកម្មមាត្រា15មួយមាត្រា83មាត្រា97មាត្រា108មាត្រា109និងមាត្រា115នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងមាត្រា3ថ្មីនៃច្បាប់ធម្មនុញ្ញបន្ថែម យ៉ាងហើយណាកម្ពុជាត្រូវចាំអត់ដល់ឆ្នាំ2026ឬឆ្នាំ2026ទើបស្ថានភាពនឹងចំនួនភ្ញៀវទេសចរអន្តរជាតិវិលទៅរកកំណើនដោយការពីឆ្នាំ2019ដែលមិនទាន់មានវិបត្តិកូវីដ19រីករាលដាលគណៈការិយាល័យស្ទះដល់ការទាក់ទាញកំណើននេះគឺដោយសារតែវិបត្តិធំៗរបស់សកលលោកនេះបើតាមការវិដំឡៃរបស់ក្រសួងទេសចរគួរជម្រាបថាការពីឆ្នាំ2019កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា6លានបន្ទាប់កម្ពុជាត្រូវជួបនឹងវិបត្តិកូវីដ-19ចំនួនភ្ញៀវទេសចរក៏ត្រូវធ្លាក់ចុះជាលំដាប់ជាក់ស្ដែងនៅឆ្នាំ2020មានភ្ញៀវអន្តរជាតិតែ 1,300,000ធ្លាក់ចុះដល់83%ហើយនៅឆ្នាំ2021ទទួលបាន15,000នាក់ថយចុះដល់80%ទាំងនេះគឺដោយសារតែវិបត្តិកូវីដ-19ដែលបានជះឥទ្ធិពលយ៉ាងខ្លាំងលើការអភិវឌ្ឍវិស័យទេសចរកម្ពុជាហើយមិនធ្លាប់មាននៅក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះ ក្រសួងសាធារណការនិងដឹកជញ្ជូនបានជួយដំណឹងដល់ក្រុមហ៊ុនសាខាក្រុមហ៊ុននិងភ្នាក់ងារធ្វើអាជីវកម្មដឹកជញ្ជូនអ្នកដំណើរទាំងឡាយណាដែលពុំមានលិខិតអនុញ្ញាតដឹកជញ្ជូនអ្នកដំណើរឬផុតសុពលភាពនៃលិខិតអនុញ្ញាតត្រូវរត់ទៅបំពេញបែបបទស្នើសុំឲ្យបានទាន់ពេលវេលាកំណត់ដើម្បីជៀសវាងការប្រឈមមុខចំពោះច្បាប់ជាធរមានសេចក្តីជូនដំណឹងចុះថ្ងៃទី11ខែកក្កដាបានបញ្ជាក់ថាក្រុមហ៊ុនសាខាក្រុមហ៊ុនន
ដែលឡាយចំពោះក្រុមហ៊ុនសាខាក្រុមហ៊ុននិងភ្នាក់ងារធ្វើអាជីវកម្មដឹកជញ្ជូនអ្នកដំណើរទាំងឡាយណាដែលមានលិខិតអនុញ្ញាតឲ្យធ្វើអាជីវកម្មដឹកអ្នកដំណើរឲ្យស្របទៅតាមច្បាប់ជាធរមានសក្តានុពលចំនួននេះធ្វើឡើងបន្ទាប់ពីក្រសួងបានពិនិត្យឃើញថាមានក្រុមហ៊ុនសាខាក្រុមហ៊ុននិងភ្នាក់ងារធ្វើអាជីវកម្មដឹកជញ្ជូនអ្នកដំណើរមួយចំនួនបាននឹងកំពុងតែធ្វើអាជីវកម្មលើបទធ្យោបាយដឹកជញ្ជូនរបស់ខ
ដែលមានស្រាប់ដើម្បីផលប្រយោជន៍ទៅវិញទៅមកនៃប្រជាជាតិទាំងពីរយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី13ខែកក្កដានេះបានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសអាយុដាមនិតAKAAbdulmuminនិងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2022
ពង្រឹងកិច្ចសហប្រតិបត្តិការពាក់ព័ន្ធទៅនឹងការងារសន្តិសុខនិងលើវិស័យអនុវត្តច្បាប់ដើម្បីគ្រប់គ្រងដំណើរការយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងគ្រឿងញៀនប្រឆាំងការជួញដូរមនុស្សនិងការងារប្រយុទ្ធប្រឆាំងអំពើភេរវកម្មជាដើមនៅក្នុងជំនួបពិភាក្សាការងាររវាងសម្តេចក្លាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសសារ៉តអាមេរិកទទួលបន្ទុក
ពីរុស្ស៊ីលថ្ងៃទី12ខែកក្កដាសម្តេចក្រឡាហោមសុខេងបានថ្លែងអំណរគុណចំពោះការជួយគាំទ្ររបស់សហរដ្ឋអាមេរិកមកលើដំណើរការអភិវឌ្ឍក៏ដូចជាដំណើរការស្វែងរកសន្តិសុខសន្តិភាពរបស់កម្ពុជានៅក្នុងរយៈពេលកន្លងមកជាពិសេសគឺបេសកកម្មនៅក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ-19ប្រកបដោយភាពជោគជ័យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានការចូលរួមចំណែកជួយគាំទ្រពីសហរដ្ឋអាមេរិកផងដែរ ទន្ទឹមនឹងនេះសម្ដេចក្រឡាហោមក៏បានអបអរសាទរចំពោះវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការពាក់ព័ន្ធទៅនឹងការងារសន្តិសុខទៅលើវិស័យអនុវត្តច្បាប់និងមានក្តីសង្ឃឹមជឿជាក់ថាភាគីទាំងពីរនឹងបន្តលើកពិនិត្យលទ្ធភាពនៅក្នុងការពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការនេះបន្ថែមទៀត រថយន្តធំៗបុកម៉ូតូទាំងកម្រាលបណ្ដាលឲ្យស្លាប់មនុស្សពីរនាក់តាមបណ្ដោយផ្លូវជាតិលេខ5កំណត់ផ្លូវបំបែកហាយវ៉េនៅក្នុងស្រុកសង្កែខេត្តបាត់ដំបងគ្រោះថ្នាក់ចរាចរណ៍បង្កឲ្យមានការភ្ញាក់ផ្អើលនៅម៉ោង9:00នឹង00នាទីថ្ងៃទី13ខែកក្កដាឆ្នាំ2022តាមបណ្ដោយផ្លូវជាតិលេខ5ត្រង់ចំណុចផ្លូវបំបែកផ្លូវហាយវ៉េនៅក្នុងភូមិស្វាយធំឃុំអូដំបងពីរស្រុកសង្កែខេត្តបាត់ដំបង ភ្លាមៗនោះជនរងគ្រោះបន្តត្រូវបានស្គាល់អត្តសញ្ញាណនៅឡើយដែលគ្រាន់តែដឹងថាអ្នករូបដំណើរម្នាក់ជាស្ត្រីចំណាស់វ័យជាង60ឆ្នាំនិងម្នាក់ទៀតជាបុរសអាយុប្រហែលជាជាង30ឆ្នាំបានស្លាប់បន្តបន្ទាប់គ្នាក្បែរទ្រុងផ្លូវបំបែកចំណែកម៉ូតូជនរងគ្រោះត្រូវរថយន្តកិននិងអស់ជិត100ម៉ែត្រម៉ូតូម៉ាកសង់ស៊េរី 673ដែលឡាយភាគីខាងរថយន្តធំៗប្រភេទដឹកទំនិញមិនស្គាល់ស្លាកលេខក្រោយហេតុការណ៍កើតឡើងគឺអ្នកបើកបរគេចខ្លួនសូមអរគុណចំពោះការគាំទ្រហាងមាន Flash News